បាទសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាបាទថ្ងៃខ្ញុំចែករំលែកនៅលំហាត់មួយទាក់ទងជាមួយការដោះស្រាយសមីការជាមួយដោះស្រាយយើងពិនិត្យមើលលក្ខណៈសមីការយើងគឺជាប្រភេទសមីការexponential បាទដែលមាន goal 3ហើយវាជាប់រ៉ាឌីកាល់ហើយនឹងមានជាប់ស្វ័យគុណមានប្រភេទផងមានរ៉ាឌីកាល់ផងចឹងមូលដ្ឋានគ្រឹះក្នុងការដោះស្រាយសមីការ exponential គឺយើងត្រូវសេអង្គទាំងពីរហ្នឹងឲ្យមាន goal ដូចគ្នាបាទទី1នេះឲ្យបាន goal 3អង្គទី2នេះគឺមាន goal 3រួចហើយបាទគឺ3សេគុណ1លើឬក្រែនេះហើយសមីការនេះយើងមិនចាំបាច់ដាក់លក្ខខណ្ឌអីទេគឺយើងដោះស្រាយយកតែម្ដងទៅគេទៅជា3សេគុណឬក្រែនេះ x ចែកឲ្យបាទអញ្ចឹងនេះសន្ទុះ2មែនទេសន្ទុះ2ឬក្រែអញ្ចឹងចែកឲ្យ2បាទចែកឲ្យ2ស្មើជាមួយនឹង3ស្វ័យគុណ1លើឬក្រែនេះ x បាទអញ្ចឹងកាលណាគោលដូចគ្នាយើងអាចប្រៀបធៀបស្វ័យគុណបានយើងបានឬក្រែនេះ x ចែកឲ្យ2ស្មើជាមួយនឹង1លើបាទអញ្ចឹងប្រភេទ2ស្មើគ្នាយើងអាចប្រើលក្ខណៈសមាមាត្រឬក៏គុណខ្វែងបាទគុណខ្វែងគឺយើងបានឬក្រែនេះ x គុណជាមួយនឹងឬក្រែនេះ x ស្មើជាមួយនឹង2គុណឲ្យ1បាទ2គុណឲ្យគុណឲ្យ1អញ្ចឹងឬក្រែនេះ x គុណគ្នាទៅបានឬក្រែនេះ x លើកឡើងជាការ៉េ2គុណឲ្យ1បាន2បាទអញ្ចឹងការ៉េសម្រួលជាមួយឬក្រែនៅសល់ x ស្មើ2បាទនេះគឺជាចម្លើយរបស់យើងអូខេជួយមានតែប៉ុណ្្នឹង